ជម្រាបសួរអ្នកទាំងអស់គ្នាគណៈពេលនេះយើងនឹងចាប់ផ្ដើមចូលមេរៀនទី1សម្រាប់វិញ្ញាសាប្រឡងលើកទី72ទាំងអស់គ្នាចំពោះមេរៀនទី1វិញ្ញាសាស្ដាប់យើងមើលទៅលើគោចម្បងធំ2ទី1គឺធ្វើការឆ្លើយសំណួរដោយប្រើប្រាស់ប្រយោគស្របនិងប្រយោគបដិសេធអញ្ចឹងទាំងអស់គ្នាប្រយោគស្របប្រយោគបដិសេធយើងត្រូវនិយាយតាក់ទងនឹងអីណាគឺប្រកបណាស់និយាយតាក់ទងណាគេណែហើយនឹងអានីយោហើយបាទចា អញ្ចឹងអញ្ចឹងអញ្ចឹងអត់ទេអញ្ចឹងអញ្ចឹងអញ្ចឹងដល់ពេលដែលគេសួរយើងបើសិនជាយើងឆ្លើយប្រយោគស្របយើងឆ្លើយថាម៉េចបាទចាស់ជាភាសាខ្មែរអញ្ចឹងជាភាសាកូរ៉េយើងឆ្លើយណែអញ្ចឹងបើសិនជាបដិសេធជាភាសាខ្មែរថាអត់ទេមិនទេតែជាភាសាកូរ៉េយើងឆ្លើយថាអានីយោអញ្ចឹងវិញ្ញាសាបោះយើងគឺរៀនថ្ងៃនេះតាក់ទងនឹងការឆ្លើយសំណួរបែបស្របហើយនិងបដិសេធបែបនេះមួយវិញទៀតយើងនឹងមើលទៅលើការជ្រើសរើសចម្លើ
ហើយយើងនឹងធ្វើការអានអត្ថបទហើយជ្រើសរើសចម្លើយដែលត្រឹមត្រូវទៅនឹងខ្លឹមសាររបស់អត្ថបទអញ្ចឹងជាដំបូងយើងនាំអ្នកចូលទៅមើលវិញ្ញាសាស្ដាប់ទាំងអស់គ្នា다음을 듣고 보기와 같이 물음에 맞는 대답을 고르십시오. 보기 공책이에요? ចំពោះវិញ្ញាសាស្ដាប់មេរៀនទី1យើងចាប់មើលពីសំណួរទី1ដល់ទី4គេឲ្យយើងធ្វើឲ្យគេដែរថាមើលតកូភូគីវ៉ាខាឈីមូរឺមេបាននឹងទេដាប៊ុលគូរុសិបស៊ីយ៉ូគេឲ្យយើងគេស្ដាប់អត្ថបទហើយជ្រើសរើសចម្លើយដែលត្រឹមត្រូវដល់យើងទៅតាមភូគីឧទាហរណ៍ឥឡូវយើងចូលមកមើលភូគីទាំងអស់គ្នាណាភូគីគេឲ្យយើងធ្វើឲ្យគេដែរថាគេនិយាយថាម៉េច คงเชกิโอตาวิกิจิสะพาวซะเซไดเด้อจังเด้อน้องเฮียគេเอาយើងជ្រើសរើសចម្លើយដែលជាប្រយោគស្របឬមួយក៏បដិសេធអញ្ចឹងនៅក្នុងហ្នឹងចម្លើយអាចឆ្លើយជាចាវាគឺជាសុភាសិតដែរអ្នកคงเชกิโอឬមួយក៏មួយទៀតគេអាចឆ្លើយបដិសេធថាម៉េចអានីយ៉ូคงเชกิអានីយ៉ូអីជាដើមអញ្ចឹងទាំងអស់គ្នាពេលដែលលើសំណួរអ្នកទាំងអស់គ្នាអាចបិទភ្នែក ប៉ាន់ស្មានចម្លើយដែលអាចមានបានអញ្ចឹងនៅពេលដែលយើងកលែកមើលជំរើសយើងទាំង4ក្នុងហ្នឹងយើងអាចដឹងថាអូមួយនេះគឺជាចម្លើយដែលយើងស្មានទុកតែអញ្ចឹងវាគឺជាចម្លើយដែលត្រឹមត្រូវអញ្ចឹងអ្នកទាំងអស់គ្នាក៏អាចចំណេញពេលនៅក្នុងការជ្រើសរើសចម្លើយត្រឹមត្រូវបានផងដែរអញ្ចឹងទី1អ្នកคงเชกิโอวิกิจิจำนายได้ตรัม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 บัดទៅให้ពីព្រោះនឹងខ្ញុំធ្លាប់បានប្រាប់អ្នកទាំងអស់គ្នាហើយនៅពេលដែលយើងឆ្លើយប្
영화를 봐요? จ้าจ๊ะน้องๆยังจ้องมามอสนุติ1ទាំងអស់គ្នា สนุติ1យ៉ាចាគាត់បាននិយាយថាម៉េចទៅយ៉ងវ៉ារឺផាយអ មើលរឿងកុនទេ មើលរឿងកុនតែចឹងណាំចាគាត់គួរតែឆ្លើយបែបណាទៅ ចឹងអស់គ្នាសំណួរគេសួរយើងថាមើលរឿងកុនឬមួយឬមួយក៏អត់ ចង់ចម្លើយរបស់យើងដែលយើងអាចស្មានដឹង ទី1 បាទមើល ទី2 អត់ទេខ្ញុំអត់មើលទេជាដើម នេះគឺជាសំណួរដែលយើងអាចស្មានដឹងឬមួយក៏ទោះទាយຕົកមុនណា អញ្ចឹងយើងមកមើលចម្រើសទាំង4តាមមានចម្លើយ ចម្លើយដែលយើងស្មានទុកនឹងអត់ ទី1 ណែយ៉ងវ៉ារឺហេល បាទរឿងកុនកំពុងតែបាញ់ចាំងសំណួរគេសួរថាយើងមើលរឿងអត់គេអត់បានសួរថារឿងកុនបាញ់ចាំងឬមួយក៏អត់ទេទី1ខទី2ណែយ៉ងវ៉ាកាអានយអបាទមិនមែនជាមិនមែនជារឿងកុនទេគេអត់សួរយើងថាវាគឺជារឿងកុនឬមួយក៏អត់នោះទេចឹងទី2ខទី3អានយយ៉ងវ៉ារឺអានបាយអត់ទេអត់មើលរឿងទេនេះគឺជាចម្លើយដែរដល់ត្រឹមត្រូវគាត់ឆ្លើយក្នុងប្រយោគឯគេបដិសេធអញ្ចឹងនៅពេលដែលយើងឆ្លើយប្រយោគបដិសេធយើងថាថាម៉េចអានយ មកអត់ទេអញ្ចឹងយើងអត់មើលរឿងទេអញ្ចឹងទី3គឺជាចម្លើយដែរដែលត្រឹមត្រូវឥឡូវយើងនាំភាចូលមកមើលសំណួរដែលអាចសួរនៅក្នុងជំរើសផ្សេងផ្សេងទៀតដែរមិនមែនជាចម្លើយត្រឹមត្រូវអំបាញ់មែនទី1 ទី1ចម្លើយបែបនេះសំណួរគួរតែអាចសួរបែបណាទៅណែយ៉ងវ៉ារឺហេលសំណួរគួរតែអាចសួរថាយ៉ងវ៉ារឺហេលសំណួរអាចសួរបែបនេះទី2 ណែយ៉ងវ៉ាកាអានយអចឹងសំណួរគួរតែអាចសួរថាម៉េចយ៉ងវ៉ាកាអានយអ
จ้าสมโนกิสุธามันแมนจีเรื่องก้อนเตะยังจะไปยังฉลายสลับจมวยนางสมโนบอกแกยังฉลายทำไมบ้านวิมันแมนจีเรื่องก้อนในยังโยสมโนโยมาปลาแต่งดาวแต่งดาวยังกระร้อนตัดไทม์ไอ้แกไทม์เน่จังยังมาติบุ้นติบุ้นจำหลายแกอันนี้อย่างอากาเชมีไซอ่ะอัตเต้เรื่องล้อมือจังจำหลายบ้านนี้สมโนกูตายส่วนแบบนาเต้เนี่ยต้องเฮย่างอากาเชมีอบไซอ่ะเรื่องอันล้อมือเต้จังยังปะได้ซาจมูกสมโนบอกเก้ยังใช่ทำไมอัตเต้เรื่องหล่อเมื่อจานจังยังบังจับสมโนบอกยังตามนี้ยังโจตเมื่อสมโนบันตัว2번사람이많아요สมโนบันตัวสมโนเล็กปีน้ำจากอดมาสู่ทำไมเต๋อสารามีมานายโอมนุษย์จานเต้จังเอาเงินไปเกะสู่แบบนี้จำลายบอกยังในยังกัดตกอะจำลากูได้ใช่ไหมบ้านจ้ามนุษย์ชราดูมือกับอัตเต้มนุษย์อัตชันเต้ดูมือกับมนุษย์ติดเถอะจ้าอะไรยังแต่เมื่อตาขนมจำลายต่างบุญมีจำลายได้ยังกัดสมานตกอัตติมวยเนี่ยซาลามีอบเซลจ้าอัตมีมนุษย์ติดเกสู้ทำมนุษย์ชราอัตบ้านจะชราหนะอัตมีมนุษย์เต้วิอัตสามคณีวิอัตสี่สมบัติคณีเต้จังตีมวยข้อตีปีเนี่ยซาลามีมาไหนจ้ามนุษย์ชราตีปีกิจจำลายได้ได้ตรมต่อเนื้อเป็ดยังชราประโยคสลบยังยังดัดแน่ฮะยังโยสมดูเกมมาปราวเองดังดอนจังตีปีกิจจำลายได้ได้ตรมตรึอันแล้วยังมองมองสมดูได้อักษูสำราบจำลายได้มันเป็นชีจำลายตรมตรึแบ่งแบ่งตีมวยเนี่ยซาลามีอบเซลสมดูกดอักษูทำไหมซาลามีอบเซลอัดเมียนมนุษย์เต้ยังชลายสลบจมูกสมดูบอกเก้จ้าอัดเมียนมนุษย์เต้ตีมวยตีใบอันนี้ซาลามีอัดเต้กิจจมนุษย์สมดูกดอักษูทำไหมอินยองเหี่ยวตาวิกิจิตกตาหรือจังดับไปได้ยังช้าช้าทำไหมอัตเต้วิกิจิมันโอ้จังต่างเอาให้จมปัวลำหัดเหล็กใบนี้จำลายหลายลำหัดเหล็กใบนั้นยังอาสู้สนุวบานชานยังโดตันเนียมขังหมกโดตันเนียมขังหมกไรยังโดแต่อินยองแจงเต้ายังจังใหญ่ท่าอถุงบุรีเอากับบานขาบางเหี่ยวกับบานยังโดตันเนียมขังหมกเต้ายังสู้ทันนี่กิจิเบกเรื่องนี่กิจิตกเรื่องนี่กิจิสัตว์เรื่องนี่กิจิมันโอ้ยยนเรื่องดับไปกิจช้าท่าอัตเต้นี่คือเจนี่คือเจไอจังจังติบ้านยังอาจประกาศสมโนจำลายบ้านฉันติบุญอันนี้ซารามีช่วยอ่ะอัตเต้มันโดนละสมโนกูอาจสุดทำไหมซารามีอันช่วยอ่ะสมโนยังอาจสุดแบบนี้นะโอเคยังแต่เบอร์สมโนบันต่อ3번모자를언제샀어요สมโนบันตอบสมโนเล็กใบโมจาร์ดอันเจสัสไซอ์ตาเนี่ยติ้งหมวกปีเป็นนะแต่เราฟังเฮียเกสูไทยเกอันเจอันเจจำลายดอกบอกยังตราต่อไอเกเตะต้องหนังเปย์บริเกสูเปย์นะจังประกอบนะจำเราจำลายดอกบอกยังต่อแต่เตะต้องหนังเปย์บริเกคือชีเติบชีไอเกเติบชีจำลายแต่ติ้งมวยโมจาร์ดสัสไซอ์เครื่องบ้านติ้งหมวกอันเมียนไปเจาะเตะต้องเปย์บริซะยังดังให้แต่บ้านติ้งหมวกเป็นได้เกสูไอเกเติ้งปีเป็นนะติ้งมวยเขาตีปีทงเซงี้สัสเซอแกอัดบ้านสุทัตตาเนี่ยนะเนี่ยเต็งเต้จังติบใบจูมาเดสัสเซอเต็งกาปิจงสัปดาคือชื่อจำนายได้ได้ตรมตรปิปรุไอสำนุกิสูรอกไอเกเปเวลีออนเจจังนาติบใบกิชาทำแบบจูมาคือเปเวลีจังติบใบกิชื่อจำนายได้ได้ตรมตรจังเอาเงี้ยจำปูสำนุกิสูเดตองนางออนเจจังคือเงี้ยสูรอกจำนายเหมือนแตนสำปูมีเงี้ยซาสำนุกิมวยนี่ฮะแต่เอาเงี้ยสลับออนลือออนเจไม่ทำไหมจำนายเดตองในเกเปเวลีอับเซงจุ่มรับเซงจะดัดด่านเมียนจะต้องไปวันนี้ดังตำดังตะคอเหมือนแมนจะจำหน้าจำใจจังติบุ้นประกอบน่าคือคอติบุ้นสุดเก็บบ้านชายทำใหม่เต๋อแพ็กฟ้าจอมเมสเอาสัตว์ใส่เต็งเนบซาตำเนือแกบ้านสุดทัดเต็งนั่นไงนะเต๋จังจำหน้าจำใจคือจำหน้าเล็กเล็กใบอะไรยื่นตำเมื่อสมนัวสำหรับจุ่มรับจำหน้าได้มันแมนจะจำหน้าจำใหม่ไหมตีมวยโมจาร์ดสัตว์ใส่เขย่อมบ้านติงหมู่จังสมโนกูได้สุท้าโมลสัสเซอร์ดูมือก็มัวซึสัสเซอร์ตาเนี่ยบานติงเอาไว้จังจำร้ายยังอายเยอะนะยังบานติงมั่วจังสมโนจำร้ายก็ยังอายกระดิบแบบนี้ติปีทงแซงี้สัสเซอร์พ่อเนี่ยติงจังสมโนกูได้สุรอกมนุษย์ให้ดูกาสัสเซอร์ตาเนี่ยนาเนี่ยติงติบุญแพ็กฟ้าจอมเอซอสัสเซอร์แต่ต้องหนึ่งตีกันไรสมโนอายจะทำไหมออดีเอซอสัสเซอร์ตาเนี่ยเต็งแน่นะยังชายไทยเก๋เต็งนะภาษาตำเนบจังจำลายดอกบอเยิ้งสำนัวจำลายยังอาจปากกาบานชานรูปเพียมันแดนซีซองแต่เลยเก๋
វិញ្ញាសាដែលគេឲ្យហើយស៊ីសងទៅលើអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាគាត់បីតែអីគេរៀនបង្កើតសំណួរចម្លើយបានច្រើនពីពួកអីក្រានតែពេលយើងស្ដាប់ឬសំណួរយើងដឹងថាមកអូចម្លើយគួរតែចេញមកបែបនេះហើយចម្លើយគួរតែចេញមកបែបនេះពីព្រោះអីយើងមានបទពិសោធន៍បង្កើតវាហើយហើយអញ្ចឹងអ្នកទាំងអស់គ្នាអ្វីក៏ដោយគឺទៀមទីអីគេការអនុវត្តការបង្កើតណាអញ្ចឹងសង្ឃឹមថាអ្នកទាំងគ្នារៀនបង្កើតសំណួរចម្លើយបានច្រើន4번무슨일을해요ចាស់ចឹងអោកគ្នាយើងចូលទៅមើលសំណួរលេខ4ណាំចាស់គាត់បានសួរថាម៉េច무슨일을해요តើអ្នកបានធ្វើការតើអ្នកធ្វើការងារអ្វីចឹងអោកគ្នានៅពេលដែលគេសួរយើងថា무슨일ចម្លើយប្រកបណាតកតងនឹងរឿងធ្វើការធ្វើការងារអីគេត្រូវហ៎ទី1 mail ireo mail il heo គេនិយាយថាម៉េចខ្ញុំធ្វើការរាល់ថ្ងៃគេសួរយើងធ្វើការអីទី1អត់មានបញ្ជាក់ថាធ្វើការអីមិនមែនជាចម្លើយត្រឹមត្រូវទី2ឆងម៉ែបើស៊ីសែប៉ាត់ជីឡយនឹងមកប៉ាត់ជីអស់ចាគេសួរធ្វើការងារអ្វីទី3អ៊ីរីអូរីអូវ៉ៃអូការងារពិបាកដូចមកលំបាកគេសួរធ្វើការងារអ្វីទី3ក៏ខុសដែរទី4ហាក់សែងើខារឺឆយខ្ញុំបង្រៀនសោះទី4គឺជាចម្លើយដែរដែលត្រឹមត្រូវគេសួរថាធ្វើការងារអ្វីទី4ថាម៉េចខ្ញុំបង្ហាត់សោះមានថាគាត់គឺជាគ្រូអញ្ចឹងទី4គឺជាចម្លើយដែរដែលត្រឹមត្រូវឥឡូវយើងមកមើលសំណួរដែលអាចសួរចំពោះជំរើស3ផ្សេងទៀតដែរមិនមែនជាចម្លើយត្រឹមត្រូវទី1 Mail Ireo គាត់ធ្វើការរាល់ថ្ងៃសំណួរគាត់តើអាចសួរថាម៉េច On Che Ireo តើអ្នកធ្វើការពេលណាអញ្ចឹងយើងឆ្លើយប្រាប់មកខ្ញុំធ្វើការថ្ងៃហ្នឹងទី2 Chong Mai Bo Si Seo សំណួរអាចសួរថាម៉េច Hotel ម៉េចដែរយើងសួរគេថាម៉េចដែរគាត់ម៉េចដែរយើងឆ្លើយថាអូ Chong Mai Bo Si Seoយើងប្រើម៉ូស៊ីតាប្រើជាមួយមនុស្សក៏បានវត្ថុឬមកក៏របស់ក៏បានដែរណាទី3 Iri Oreo Voyo ការងារពិបាកឬមកក៏លំបាកសំណួរអាចសួរថាម៉េច Iri Shi Voyo តើការងារស្រួលមែនចឹងយើងឆ្លើយថាអត់ទេការងារពិបាកចឹងយើងអាចសួរនិងឆ្លើយបានច្រើនចឹងស៊ីសងលើឲ្យគេការបង្កើតក៏ដូចជាការវឹកហាត់ក៏ដូចជាទៅតាមវិញ្ញាសានីមួយនីមួយចឹងអ្នកទាំងអស់គ្នាចំពោះវិញ្ញាសាបែបនេះទៀមទាអ្នកទាំងអស់គ្នាធ្វើការរៀនវឹកហាត់បង្កើតសំណួរនិងចម្លើយបានច្រើនណាឥឡូវយើងចាប់ផ្ដើមចូលទៅមើលវិញ្ញាសាអានរបស់យើងទាំងអស់គ្នាវិញ្ញាសាអានយើងចាប់ផ្ដើមមើលពីសំណួរលេខទី31ដល់សំណួរលេខទី33ទាំងអស់គ្នាគេឲ្យយើងធ្វើឲ្យគេដែរមួសេទេហានីយ៉ាគីមនីកាអីមកជឹងកោសើគោរពជាគេគេសួរថាតើអត្តបទនេះកំពុងតែនិយាយអំពីអ្វីសូមធ្វើការជ្រើសរើសចម្លើយដែលត្រឹមត្រូវជាដំបូងយើងមកមើលផូគីទាំងអស់គ្នាឧទាហរណ៍ផូដូរបស់កស្មីតាតោះគេផូដូបបែរថាម៉េចទំពាំងម៉ៃជូខ្ញុំបានញ៉ាំផ្លែទំពាំងម៉ៃជូប្រយោគបន្ទាប់ផូដូកាម៉ាស៊ីសស្មីតាផ្លែទំពាំងម៉ៃជូមានរសជាតិឆ្ងាញ់ចឹងទាំងអស់គ្នាតើពីប្រយោគនេះគេចង់និយាយពីអីប្រធានបទរបស់គេទី1ឃុងប៊ូការសិក្សាការរៀនសូត្រទាំងអស់គ្នាអត្តបទរបស់យើងបាញ់មិញមាននិយាយតាក់តងនឹងការរៀនសូត្រអត់សោះគេកំពុងតែនិយាយតាក់តងណែគេទំពាំងម៉ៃជូគាត់បានញ៉ាំទំពាំងម៉ៃជូហើយទំពាំងម៉ៃជូមានរសជាតិឆ្ងាញ់អញ្ចឹងទាំងអស់គ្នាអត្តបទរបស់យើងកំពុងតែនិយាយអំពីអ្វីដែរខ្វែលគឺគេផ្លែឈើទី2គឺជាចម្លើយត្រឹមត្រូវគ្រាន់តែយើងឯងគេឃើញពាក្យផូដូទៅហើយយើងដឹងហើយថាគេប្រធានបទដែលគេចង់និយាយប្រាប់យើងគឺឯងតាក់តងនឹងផ្លែឈើហើយពីព្រោះអីលេខ3លេខ4កាន់តែវែងឆ្ងាយទៀតលេខ3គឺតាក់តងឯងរដូវក្តៅអត់មាននិយាយសោះតាក់តងនឹងអាកាសធាតុក្តៅអីណាណៃផ្សេងឯងរត់តែវែងឆ្ងាយទៀតអញ្ចឹងទី2គឺជាចម្លើយដែរដែលត្រឹមត្រូវសំណួរយើងចូលមកមើលសំណួរលេខទី31សំណួរលេខទី31គេបាននិយាយថាម៉េចហៀងងឿនសុមូហាន់សារីមីតាគេនិយាយថាបងប្រុសខ្ញុំទាំងអស់ហៀងយើងប្រើសម្រាប់អ្នកណាគេហៅសម្រាប់មនុស្សប្រុសហៅបងប្រុសរបស់ខ្លួនគេហៅថាអីគេហៀងបងប្រុសរបស់ខ្ញុំអាយុ21ឆ្នាំនូណាណឺសុមូសេសារីមីតាបងស្រីអាយុ23ឆ្នាំអញ្ចឹងនូណាក៏អីគេបងស្រីសម្រាប់ប្រុសហៅដែរចង់ទាំងអស់គ្នាកុំភ្លេចណានេះគឺជាអ្វីដែលសំខាន់ពីព្រោះភាសាកូរ៉េនៅពេលហៅបងពាក្យតាក់ទងនឹងបងមនុស្សប្រុសហៅផ្សេងមនុស្សស្រីហៅផ្សេងណាអញ្ចឹងទាំងអស់គ្នាត្រូវតែប្រយ័ត្នរឿងហ្នឹងអញ្ចឹងទាំងអស់គ្នាយើងចូលមកមើលអត្ថបទរបស់យើងវិញតើអត្ថបទរបស់យើងគេកំពុងនិយាយពីអីដែរទី1ណៃទាំងអស់គ្នាអត្ថបទយើងមាននិយាយតាក់ទងនឹងអាយុអីមានគាត់និយាយថាម៉េចបងគាត់អាយុ21ឆ្នាំបងប្រុសបងស្រីអាយុ23ឆ្នាំគាត់កំពុងតែរៀបរាប់តាក់ទងនឹងអាយុរបស់បងប្អូនគាត់អញ្ចឹងទី1 99.9% គឺជាចម្លើយត្រឹមត្រូវបាត់ទៅហើយតែយើងអត់ច្បាស់ព្រោះថាលីលឿនពេកឆាប់ពេកយើងតែមើលជំរើសផ្សេងទៀតទី2
ណាលចាការបរិច្ឆេទអង្គហេអត្តបទរបស់យើងអត់មាននិយាយតតងនឹងថ្ងៃខែអីទេទី3អីរឿងក៏អត់មានដែរគេគ្រាន់តែថាបងប្រុសបងស្រីអត់មានបច្ចៈប្រាប់ឈ្មោះទេទី4 Shigan Maung ក៏អត់មានដែរចឹងប្រកាសណាចម្លើយតែត្រឹមតែសល់តែមួយគឺណៃរបស់យើងនឹងឯងចឹងទី1គឺជាចម្លើយដែរដែលត្រឹមត្រូវសំណួរទី32គេនិយាយថាម៉េចទៅពីពីមបាបានយុកឆាណនីមីដាគេនិយាយថាម៉េចពីពីមបាបមានតម្លៃប្រមាណ 6,000 វ៉នតែឲ្យពីពីមបាបដូចនេះខ្ញុំបានប្រាប់អ្នកទាំងអស់គ្នាម្ដងហើយអពីពីមបាបគឺជាមហូបមុខមហូបមួយរបស់ប្រទេសកូរ៉េបាយលក្ខណៈបាយទៅមានចម្បល់សាច់តិចទៅបន្លែច្រើនមុខបន្លែគេច្រើនមុខខ្លាំងប្រហែល5 6មុខអីចឹងណាហើយគេធម្មតាគេមានដាក់ពងមាន់មកគ្របនៅលើពីលើហ្នឹងចឹងគេច្បល់គ្នាញ៉ាំអីចឹងទៅចឹងបាយច្បល់របស់កូរ៉េណាណេងមៀននឹងអូឆននអ៊ីមីដាមីតាជាក់គឺមានតម្លៃគេ 5,000 វ៉នអស់ហ្នឹងណេងមៀនមានថាមីតាជាក់ហ្នឹងអឺនៅប្រទេសកូរ៉េគេមានមុខម្ហូបមួយហ្នឹងមីហ្នឹងគេដាក់ទឹកកកទាំងអស់គ្នាគេមានទឹកហើយគេមានទឹកកកនៅក្នុងមីហ្នឹងគេញ៉ាំទៅតិចស្រួលអញ្ចឹងណាអញ្ចឹងគេហៅមីតិចពីព្រោះវាមានទឹកកកហ្នឹងអញ្ចឹងតាអត្តបទរបស់យើងគឺកំពុងនិយាយពីអីដែរទី1ម៉ាត់ទាំងអស់គ្នាអត្តបទយើងមានបាននិយាយថាពីពីម៉ាត់ពីពីប៉ាប់មានរសជាតិម៉េចណែមមានរសជាតិម៉េចអត់ទេអញ្ចឹងទី1ខុសពីព្រោះអីតែយើងតាក់តងនឹងម៉ាត់វាមានដូចជាពីអូខេផ្អែមថៃតាឆ្ងាញ់ម៉ាស៊ីតាប្រៃជូអីជាដើមតែនេះអត់មាននិយាយសោះទី2ខាប់តម្លៃតោះហ្នឹងតម្លៃមាននិយាយតើតោះមានគេនិយាយថាម៉េចពីពីប៉ 6,000 ណេងមាន 5,000 អញ្ចឹងទី2គឺជាចម្លើយដែរត្រឹមត្រូវបាត់ទៅហើយពីព្រោះអីទី3ទី4វែងឆ្ងាយណាស់ទី3តើតោះអីគេសំលៀកបំពាក់អត្តបទរបស់យើងអត់មាននិយាយតើតោះសំលៀកបំពាក់ទេទី4អីកាងារក៏អត់មាននិយាយតើតោះនឹងអូខេសំសេងនេមគ្រូបង្រៀនសំសូកលាកតើតោះនឹងអីគេមុខរបរឬមួយយើងធ្វើការមិនដែរអញ្ចឹងមានតែនិយាយតាក់តងណែគេមុខមហោហើយនឹងតម្លៃអញ្ចឹងនៅសល់តែតម្លៃគឺជាចម្លើយដែលយើងអាចជ្រើសបានអញ្ចឹងទី2គឺជាចម្លើយដែរដែលត្រឹមត្រូវយើងចូលទៅមើលសំណួរលេខ33 Phiga omnida ភ្លៀងធ្លាក់ param do mani phumnida ខ្យល់ក៏បក់ខ្លាំងទាំងអស់គ្នាអត្តបទយើងកំពុងតែនិយាយអំពីអ្វីណាយើងមានចម្រើស4ទី1 Naishi ទី2 Phangha ទី3 Shuil ទី4 Kevek ចង់ណាស់ជីតតងណាស់គេអាកាសធាតុទាំងអស់គ្នាអត្តបទរបស់យើងកំពុងតែនិយាយអំពីគេភ្លៀងហើយនឹងខ្យល់ទាំងអស់គ្នាភ្លៀងខ្យល់ភ្លៀងខ្យល់ភ្លៀងធ្លាក់ខ្យល់បក់គឺតតងណាស់គេណាស់ជីអាកាសធាតុហើយវាមិនអាចតតងណាស់គេវិសមកាលហើយក៏មិនអាចតតងណាស់គេថ្ងៃឈប់សម្រាកក៏មិនអាចតតងអីគេនឹងកម្រងដែរអញ្ចឹងប្រកបណាចម្លើយដែលត្រឹមតែគឺលេខ1ចាអញ្ចឹងឥឡូវទាំងអស់គ្នាយើងចូលមកមើលសំណួរទី43 45ទាំងអស់គ្នាណាពីសំណួរទី43ដល់សំណួរទី45គេអាចនឹងធ្វើឲ្យដែរថាមាននាយងគួរខាត់ធឹងក៏សួរគោរពឈប់ឈឺគេអាចនឹងជឿចំណាយដែលត្រឹមត្រូវជាមួយនឹងអត្តបទយើងមកមើលសំណួរទី43ទាំងអស់គ្នាណេរឿនឈិងគួយសេងេរីមីដាគេនិយាយថាម៉េចថ្ងៃស្អែកគឺជាថ្ងៃខួបកំណើតរបស់មិត្តភ័ក្តិឆោនឿនឈិងគួយគេជួយរៀកគួខ្វាចារឿមន្តរស់មីដាគាត់និយាយថាម៉េចខ្ញុំបានធ្វើនំខ្វាចានំចំណាយយើងណាខ្ញុំបានធ្វើនំបំរុងឲ្យមិត្តម្នាក់នោះអ្នក친구에게 선물할겁니다ថ្ងៃស្អែកខ្ញុំនឹងឲ្យជាកាដូទៅមិត្តភ័ក្តិម្នាក់នោះហើយអញ្ចឹងកាដូគូកណាមិត្តភ័ក្តិគាត់ប្រហែលជាធ្វើនំនឹងឲ្យហើយណាអូខេយើងចូលទៅមើលជំរើសចម្លើយរបស់យើងចាអញ្ចឹងអូខេឥឡូវយើងមកមើលជំរើសចម្លើយទាំង4របស់យើងទី1 Channel Kwaja ឬ Sal Komida គាត់និយាយថាម៉េចខ្ញុំនឹងទិញនំតោះអត្តបទរបស់យើងគាត់ធ្វើនំមិនមែនគាត់ទិញទេអញ្ចឹងទី1ខទី2 친구가 과자를 만들었습니다មិត្តរបស់ខ្ញុំបានធ្វើនំតោះអ្នកណាគេអ្នកធ្វើខ្ញុំមិនមែនមិត្តខ្ញុំទេអញ្ចឹងទី2ខទី3 친구가 생일 선물을 주었습니다មិត្តរបស់ខ្ញុំបានឲ្យកាដូខួបកំណើតមកខ្ញុំទាំងអស់គ្នាអ្នកណាគេម្ចាស់ខួបមិត្តរបស់គាត់អញ្ចឹងមិនមែនខួបកំណើតរបស់គាត់ទេអញ្ចឹងទី3ខទី4 Channel ne 친구에게 과자를 줄 겁니다ថ្ងៃស្អែកខ្ញុំនឹងឲ្យនំទៅមិត្តភ័ក្ដិរបស់ខ្ញុំទី4ទៅជាចម្លើយដែរដែលត្រឹមត្រូវយើងដល់មើលសំណួរលេខទី44ទាំងអស់គ្នាអូនឺស៊ូមីស៊ីវ៉ាយ៉ងវ៉ារឺបូរ៉ូខាស្មីដាថ្ងៃនេះខ្ញុំបានតែមើលកូនជាមួយនឹងស៊ូមី우리는영화관까지함께버스를타고갔습니다ថ្ងៃនេះពួកយើងបានជិះឡានក្រុងទៅដល់រោងកុនជាមួយគ្នាមានថាគាត់ជិះឡានទៅណាគាត់ធ្វើមធ្យោបាយធ្វើដំណើររបស់គាត់គឺជិះឡានក្រុងទៅ영화를보고우리집에서같이저녁을먹었습니다មើលកុនហើយពួកយើងបានញ៉ាំអាហារពេលល្ងាចនៅផ្ទះជាមួយគ្នាអូខេនេះគឺជាអត្តបទរបស់យើងយើងតែមើលជំរឿនចំណាយរបស់យើងទ
띠모이 저는 수미씨와 영화를 봤습니다. 그냥 반 먹은 주모이 수미 아따 봤봐 영게 반에 담아 꽃 반 때 먹은 주모이 수미 서럽 마웬 꽃 먹은 주모이 수미 능 아이 참 띠모이 그 지점 나이 나이 트럼 트럭 봤다 하이 띠삐 저는 영화관까지 걸어서 갔습니다. 그냥 반 다 미나 꽃 트워 듬나 다이 트마이 증 다 다롱 꽃 아따 봤봐 영 꽃 니 담아 지랑 그런 다 띠모 띠삐 커 바라이 띠삐 저는 식당에서 저녁 식사를 했습니다. 그냥 반이야 마하 빌링이 내 포지니탄 아떼 아따 봤봐 영 꽃 니 담아 내 프테야 띠본 저는 영화관에서 수미 씨를 만났습니다. 그럼 안 줍 수미 나 롱건 전화하게 보고 왔다 따위 좀 모이 크니 짱 띠삐 띠바이 띠본 그 커 전화를 따라 그 면 따위 꽃 그 렉 모이 알라 영조 따위 숨노티 사사프람 등 어 크니 저는 보통 자전거를 타고 출근합니다. 그니 다음에 지톰나 등하이 출근하나 뭐라타 따트워까나 조트워까나 짱 기타마라 겸치 깡때 트위깡이요. 자전거를 타면 운동도 할 수 있어서 좋습니다. 그다 프로타 직깡 가직깡 능 아이 그냥 아트볼럼 핫바란 반 짱 겸 조짓. 그런데 가빤다이 오늘은 다리가 아파서 택시를 타고 출근했습니다. 가빤다이 등하이 닉정 로봇 겸 층 짱 겸 반지에게 다시 떠때 트위까 오케이 내그 직클럼 사아다 봐봐 영 영조 더머 숨누 띠모이 오늘은 회사에 가지 않았습니다. 그냥 네 그냥 만 반다 그럼 혼우대. 그냥 해 그냥 그것 반다 그럼 혼아. 그것 반 떠. 그 반다 그것 랭 직강 아이 그것 지게 그것 지 다시 다사 아이 증과 러부 띠모이 커. 띠삐 저는 회사에 가서 운동을 합니다. 그냥 떠 그럼 혼 핫 바란 게 앗 미엔 제이 다 똥 능 이게 그것 떠 그럼 핫 떠 그럼 혼 핫 바란 에 그것 타이 직강 능 그것 지가 핫 바란 아이 증 띠삐 커. 띠삐 저는 보통 택시를 타고 회사에 갑니다. 당황해 주 토마나 같이 다시 뜨거운 헌맨 앞에 같이 해게 직강. 띠본 오늘은 다리가 아파서 자전거를 못 탔습니다. 그러니 하면 날사다 태양이 꽃치증 전과 만치강 떠놓대 띠본 그 지점 나라 땀다비 부어 태양이 꽃치증 꽃 만치 해게 치다시 떠. 장전 당황해 좀 보메리엔 띠모이 떨어미에 사스답 태양이 부어 영만이 남비 럽입 찰아 숨노바이 삼만 삼만 클라이 떼똥 낭 비욕 스럽 그 도이치 비욕 바데사이 도이 នឹង វិញ្ញាសា មុន អញ្ចឹង ចំពោះ វិញ្ញាសា ប្រភេទ នេះ ទាំង អស់ គ្នា នាង ខ្ញុំ បញ្ជាក់ ហើយ បញ្ជាក់ ទៀត អ្នក ទាំង អស់ គ្នា ចាំ បាច់ ធ្វើ កោ វឹក ហាត់ បង្កើត សំណួរ និង ចម្លើយ ឲ្យ បាន ច្រើន ទាំង អស់ គ្នា បង្កើត កាន់តែ ច្រើន គឺ កាន់តែ ល្អ ចំពោះ វិញ្ញាសា អាន វិញ ថ្ងៃ នេះ ពួក យើង បាន រៀន អំពី ការ ស្វែង រក ពាក្យ កណ្ដឹស សំខាន់ សំខាន់ ដែល មាន បង្កប់ នៅ ក្នុង ឃ្លា និង ប្រយោគ នីមួយ នីមួយ ដើម្បី ធ្វើ ការ ស្វែង យល់ ក៏ ដូច ជា ដឹង ថា តា អត្ថបទ នេះ កំពុង តែ ចង់ និយាយ អំពី អ្វី ហើយ ក៏ ដូច ជា ការ ស្វែង រក ចម្លើយ ដែល ត្រឹម ត្រូវ ទៅ នឹង អត្តន័យ ក៏ ដូច ជា ខ្លឹម សារ អត្ថបទ ដើម ជា ដើម ចឹង ចំពោះ ប្រភេទ អត្ថបទ ខ្លាំងៗ បែប នេះ ការ សង្កេត ការ រៀន សង្កេត មើល ចាប់ យក ពាក្យ សំខាន់ សំខាន់ ដែល មាន បង្កប់ នៅ ក្នុង ឃ្លា គឺ សំខាន់ មែនតែន ពី ពួក អី វា ខ្លី ចឹង មាន ថា ពាក្យ សំខាន់ មាន តែ ប៉ុន្មាន នៅ ក្នុង នោះ ចឹង សង្ឃឹម តែ អ្នក ទាំង អស់ គ្នា រៀន វឹក ហាត់ ដោះ ស្រាយ វិញ្ញាសា ឲ្យ បាន ច្រើន តើប អ្នក ទាំង អស់ គ្នា reflect មាន ថា អ្នក ទាំង អស់ គ្នា ឃើញ តែ ឃើញ វិញ្ញាសា ដឹង ថា អូ វិញ្ញាសា នេះ កន្លែង នេះ ប្រហែល ជា ពាក្យ កន្លឹះ ហើយ វិញ្ញាសា នេះ ធ្វើ បែប នេះ ទើប ដោះ ស្រាយ បាន លឿន ជា ដើម ណា អូខេ អញ្ចឹង មេរៀន ទី 1 របស់ យើង សូម បញ្ចប់ ដើម នេះ ញញឹម សាំង នេះ រួយ សូម អរគុណ សូម ជម្រាប លា